បាទសូមគោរពអនុញ្ញាតជម្រាបសួរទៅដល់បងប្អូនដែលនិយមសិក្សាភាសាចិនថ្ងៃនេះខ្ញុំមានកិត្តិយសណាស់ក៏សូមលើកយកអត្ថបទកាសែតជាភាសាចិនដែលជាប្រសាសន៍របស់សម្ដេចហ៊ុនសែនមកអាននិងបកប្រែចែកជូនបងប្អូនដែលនិយមសិក្សាភាសាចិនដើម្បីទទួលបានចំណេះដឹងគ្រប់ៗគ្នាអត្ថបទកាសែតយើងថ្ងៃនេះគឺសិក្សាអំពីបញ្ហាព្រំដែនកម្ពុជាថៃតោះអញ្ចឹងមុននឹងចាប់ផ្ដើមបកប្រែអត្ថបទកាសែតខ្ញុំបាទធ្វើការអានពាក្យកលឹះមួយចំនួនសិនដើម្បីយើងងាយស្រួលក្នុងការបកប្រែកាសែតអូខេតោះអញ្ចឹងពាក្យទី1យើងអានថាតានហ្វាងមានតានហ្វាងមានឯកតោភាគីពាក្យទី2យើងអានថាគន់ពីគន់ពីបិទពាក្យទី3យើងអានថាពុហ្វិនពុហ្វិនមួយចំនួនពាក្យទី4ពៀនជីងថងតោពៀនជីងថងតោច្រកព្រំដែនទី5ឈៀងអ៊ីងសឹងមីងឈៀងអ៊ីងសឹងមីងសេចក្តីថ្លែងការណ៍ដ៏ម៉ឺងម៉ាត់យើងបកឲ្យពេញមកឈៀងអ៊ីងថាម៉ឺងម៉ាត់សឹងមីងសេចក្តីថ្លែងការណ៍អញ្ចឹងសេចក្តីថ្លែងការណ៍ដ៏ម៉ឺងម៉ាត់អ៊ីងទួយតបតអ៊ីងទួយតបតឆក់សឺវិធានការឆក់សឺវិធានការឆុងសិនបញ្ជាក់ជាថ្មីឆុងសិនវៃហ៊ុណាវៃហ៊ុវៃហ៊ុយកបកប្រែថារក្សាឬក៏យើងអាចបកថាការពារវៃហ៊ុពាក្យទី10យើងអានថាគួជាជូឈៀនគួជាជូឈៀនអធិបតេយ្យភាពជាតិអូខេតោះឥឡូវយើងចាប់ផ្ដើមបកប្រែអត្ថបទកាសែតយើងតែម្ដងតោះឥឡូវយើងធ្វើការអានចំណងជើងកាសែតរបស់យើងសិនហុងសិនរកថៃគួពុខៃហ្វាងពៀនជីងជៀនភូចៃជាងឆៃឈីលាវសៀងហ្វានជឺឆក់សឺណាហុងសិនសម្ដេចហ៊ុនសែនរកប្រសិនបើថៃគួប្រទេសថៃពុខៃហ្វាងពុខៃហ្វាងមិនបើកដំណើរការពៀនជីងព្រំដែនជៀនភូចៃប្រទេសកម្ពុជាជាងនិងស្រអឹកឆៃឈីចាប់យកឆៃឈីចាប់យកលាវសៀងណាលាវសៀងទាំង6ចំណុចលាវសៀង6ចំណុចហ្វាន់ជឺប្រឆាំងហ្វាន់ជឺប្រឆាំងឆក់សឺវិធានការបាទណាតោះឥឡូវយើងបកអត្ថបទកាសែតទាំងស្រុងបកចំណងជើងកាសែតទាំងស្រុងមកសម្ដេចហ៊ុនសែនមានប្រសាសន៍ថាតើណាអញ្ចឹងក្នុងភាសាចិនទីនេះអត់មានប្រសាសន៍ទេណាយើងបកកន្លែងរះពីរនេះស្មើថាមានប្រសាសន៍ថាយើងបកឲ្យព្រោះដើម្បីអ្នកស្ដាប់នឹងងាយស្រួលស្ដាប់តើណាសម្ដេចហ៊ុនសែនមានប្រសាសន៍ថាប្រសិនបើប្រទេសថៃតើណារដ្ឋថៃគួប្រសិនបើប្រទេសថៃប្រសិនបើប្រទេសថៃមិនព្រមបើកច្រកឬក៏មិនបើកច្រកព្រំដែនប្រសិនបើប្រទេសថៃមិនបើកព្រំដែនកម្ពុជានឹងចាប់យកវិធានការប្រឆាំងទាំង6ចំណុចតោះសាថ្មីសម្ដេចហ៊ុនសែនមានប្រសាសន៍ថាប្រសិនបើប្រទេសថៃមិនបើកដំណើរការព្រំដែនកម្ពុជានឹងចាប់យកវិធានការទាំង6វិធានការប្រឆាំងទាំង6ចំណុចជីនពៀនស៊ីនកាសែតភ្នំពេញណាជីនពៀនស៊ីនកាសែតភ្នំពេញចិនទួយថៃគួតាងហ្វាងមានគួនពីពុហ្វិនពៀនជីងថងតោណាចិនទួយថៃគួតានហ្វាងមាន គន់ពីពុហ្វិនពៀនជីងថងតោចិនទួយចំពោះថៃគួប្រទេសថៃណាតាំងហ្វាំងមានឯកតោភាគីគន់ពីបិទពុហ្វិនមួយចំនួនពៀនជីងថងតោច្រកព្រំដែនកាសែតភ្នំពេញចំពោះប្រទេសថៃដែលបិទច្រកព្រំដែនដោយឯកតោភាគីតើណាត្រឹមក្បៀសណាចំពោះប្រទេសថៃដែលបិទច្រកព្រំដែនដោយឯកតោភាគីតើណាជៀនភូចៃរិនមីនតាងជូស៊ីជៀនឆានអ៊ីយៀនជូស៊ីហុងសិនជីនរឹ13日商务发表强硬声明ណាជៀនភូចាយគឺកម្ពុជារិនមានតាងគណៈបកជូស៊ីប្រធានជៀននិងជានឹងជាអ្វីមួយជៀននិងជាជៀននិងជាប្រធានព្រឹទ្ធសភាព្រឹទ្ធសភាឆានអ៊ីយៀនជូស៊ីប្រធាននិងជាប្រធានព្រឹទ្ធសភាសម្ដេចហ៊ុនសែននៅព្រឹកថ្ងៃទី13នេះត្រឹមនេះណាតោះសាំងអ៊ូពេលព្រឹកហុងសិនសម្ដេចហ៊ុនសែននៅព្រឹកថ្ងៃទី13នេះធ្វើសេចក្តីថ្លែងការណ៍ដ៏ម៉ឺងម៉ាត់ថាតើណាហ្វាពាវហ្វាពាវធ្វើអ្វីមួយជាសាធារណៈធ្វើសេចក្តីថ្លែងការណ៍ដ៏ម៉ឺងម៉ាត់ថាទុនឈុជៀនជឹងហ្វូឆៃឈីលាវសៀងគួតាន់អ៊ីងទួយឈក់ស៊ឺទុនឈុជៀនជឹងហ្វូឆៃឈីលាវសៀងគួតាន់អ៊ីងទួយឈក់ស៊ឺទុនឈុជំរុញឲ្យតាទុនឈុជំរុញឲ្យជៀនជឹងហ្វូរាជរដ្ឋាភិបាលកម្ពុជាជៀនកម្ពុជាជឹងហ្វូរដ្ឋាភិបាលជំរុញឲ្យរាជរដ្ឋាភិបាលកម្ពុជាឆាយឈីចាប់យកលាវសៀង6ចំណុចយើងបកខាងលើហើយណាលាវសៀង6ចំណុចគួតាន់ដាច់ម៉ាត់គួតាន់ដាច់ម៉ាត់ដាច់គុតអ៊ីងទួយអ៊ីងទួយតបតឆក់ស៊ឺវិធានការតាណាជំរុញឲ្យរាជរដ្ឋាភិបាលកម្ពុជាចាប់យកវិធានការតបតដាច់ម៉ាត់ណាចាប់យកវិធានការតបតដាច់ម៉ាត់ទាំង6ចំណុចពីងឆុងសិនវៃហ៊ុគួជាជូឈៀនហឺរិនមីនលីអ៊ីតើជៀនទីងលីឆាងណាពីងព្រមទាំងឆុងសិនបញ្ជាក់ជាថ្មីវៃហ៊ុរក្សាគួជាជូឈៀនអធិបតេយ្យភាពជាតិហឺនិងរិនមីនពលរដ្ឋលីអ៊ីអត្ថប្រយោជន៍តើរបស់ឬក៏នៃណាជៀនទីងណាជៀនទីងរឹងមាំលីឆាងគោចំហតោះព្រមទាំងបញ្ជាក់សារជាថ្មីរក្សាណារក្សាអធិបតេយ្យភាពជាតិណាតើនឹងត្រឹមនឹងឲ្យបកខាងចុងវិញបកក្រោយតើនៅមុនសិនណានឹងគោចំហរឹងមាំនៃអត្ថប្រយោជន៍ប្រជាពលរដ្ឋ